សួស្តីអ្នកនរគ្នាជាពិសេសអ្នកដែលគាត់លេង Pack Chain នៅលើកុំព្យូទ័រសម្រាប់ Steam version គឺជាថ្ងៃដែលខ្ញុំបើកការចុះឈ្មោះជាមួយនឹង Online សម្រាប់ការប្រកួត Pack Chain នៅលើ Steam ដែលនឹងធ្វើឡើងនៅ Smart ហើយយើងនឹងប្រកួតជា Online ដើម្បីជំរុញវគ្គដំបូងធ្វើយ៉ាងណាតើ20ក្រុមគឺយើងនឹងលេងជា Final នៅ Smart ហើយការប្រកួតនឹងគឺមានការគាំទ្រពីខាង Esports Federation Cambodia ជាមួយនឹងខាង Smart ផ្ទាល់ហើយមានការ sponsor ពី Gaming Chair Cambodia មួយនឹង One Gear Shop ហើយនឹង Ronin by Novel Cambodia Shop នៅក្នុងរបងនេះគឺយើងមានរង្វាន់ដូចជា Keyboard Mouse ហើយនឹង Mousepad សម្រាប់6ឈុតដល់អ្នកដែលគាត់លេខ1លេខ2លេខ3ហើយមានកៅអី Gaming DX Record សម្រាប់ Popular Player ដែលទទួលបានការមូលពីខាង Online ផ្ទាល់ហើយជាមួយនឹងប្រភេទរង្វាន់ផ្សេងៗជាច្រើនទៀតដែលមាននៅក្នុងនោះដែលពួកខ្ញុំនឹងបញ្ជាក់នៅពេលក្រោយពេលអ្នកនរចូលលេងហើយខ្ញុំសង្ឃឹមថានឹងមានការចូលរួមច្រើនហើយសម្រាប់តម្រូវការនៃការចុះឈ្មោះគឺដោយអត់គិតថ្លៃទេគ្រាន់តែអ្នកនរធ្វើការ download កម្មវិធី online សម្រាប់ម្នាក់មួយជាមួយនឹង invitation code នៅពេល register គឺយើងតម្រូវការ invitation code ពីកម្មវិធី online របស់អ្នកនរនេះណាដើម្បីដាក់ចូលទៅក្នុង form registerជាមួយនឹង email ដើម្បីងាយស្រួលយើងធ្វើការតាក់ទងហើយនឹងចែកទៅលើលេខ lobby ចំពោះម៉ោងនៃការលេងគឺយើងនឹងចាប់ដើមលេងនៅក្នុងកំឡុងថ្ងៃទី20ឈៀងចាប់ដើមទៅហើយថ្ងៃ final គឺយើងនឹងធ្វើឡើងនៅក្នុងទីតាំងសម្រាប់ Smart ផ្ទាល់ Yes ហើយខ្ញុំជា caster ខ្ញុំក៏ចង់ចូលរួមដែរបន្តែខ្ញុំជា caster ចូលរួមកាត់ខ្ញុំសង្ឃឹមថានឹងមានការចុះឈ្មោះច្រើនព្រោះបើសិនជាមានការគាំទ្រច្រើនការប្រកួតធូរមិនមួយហ្នឹងនឹងធ្វើឡើងនៅខែក្រោយមួយទៀតដែលធំជាងនឹងទៀតអាចនិយាយបានថានេះជាការប្រកួតផាប់ជីទី1ដែលធ្វើឡើងនៅខ្មែរយើងហើយមានការប្រកួតនៅខាងក្រៅអញ្ចឹងចូលគាំទ្រទាំងអស់គ្នាកុំភ្លេចនិយាយទៅមិនបាច់ខ្លាចមិនបាច់ភ័យថាអូលេងចាញ់គេលេងអញ្ចឹងចុះគឺសំខាន់គឺយើងចូលគាំទ្រវិស័យ e-sport ទាំងអស់គ្នាព្រោះអត់ដល់បច្ចុប្បន្នហ្នឹងគឺអត់មានអ្នកគេប្រឡែងថានេះលេងអន់ហើយលេងអន់ទៀតទេព្រោះយើងគ្រាន់តែចូលរួមដើម្បីប្រហ្វាន់ដើម្បីលើកស្ទួយវិស័យ e-sport ទាំងអស់គ្នាមានការចូលរួមកាន់តែច្រើន sponsor យើងកាន់តែច្រើនដូចគ្នាហើយថ្ងៃក្រោយទៅគឺវាកាន់តែធំទៅជាងយើងហ្នឹងទៀតរហូតដល់ថ្ងៃមួយគឺយើងមាននៅលើឆាកអន្តរជាតិសម្រាប់នៅលើ start នៅអីសម្រាប់នៅប្រទេសរបស់យើងតទៅទៀតអរគុណសម្រាប់ការទស្សនារបស់អ្នកទាំងអស់គ្នាសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀត Bye bye